គុណសូមអន់កាយក្រោះថ្វាយបង្គំមេត្តាភិរម្យអ្នកមានគុណណាស់បាទនេះជាមេរៀនទី1 Lesson 1 ដែលនិយាយអំពី Alphabet Alphabet ជាភាសាខ្មែរយើងប្រែថាអក្សរក្រមឬនិយាយឲ្យងាយស្រួលស្ដាប់យើងហៅថាតួអក្សរនៅក្នុងភាសាអង់គ្លេសបាទអញ្ចឹងបងប្អូនមុននឹងយើងអាចរៀនបានលោកថាតែយើងស្គាល់ពីតួអក្សរនៅក្នុងភាសាអង់គ្លេសសិនបាទនៅក្នុងភាសាអង់គ្លេសគឺមានតួអក្សរចំនួន26បាទ26 alphabet ហើយក្នុង26 alphabet នេះគឺយើងបែងចែកជាព្យញ្ជនៈចំនួន21ហើយនិងស័ព្ទចំនួន5អញ្ចឹងនេះខាងក្រោមនេះបាទជឿជាគេហៅថា alphabet នឹងហើយបាទជាតួអក្សរនៃភាសាអង់គ្លេសនឹងហើយអញ្ចឹងតួអក្សរភាសាអង់គ្លេសយើងមានអក្សរធំបាទនៅក្នុងជួរដែល highlight ពណ៌ខៀវនេះហើយនឹងអក្សរតូចនៅក្នុងជួរដែល highlight ពណ៌ប្រផេះដែលសរសេរជាអក្សរក្រហមនឹងអញ្ចឹងនៅក្នុងនេះយើងមានពណ៌ដែលខ្ញុំដាក់ចំណាំថាពណ៌លឿងនេះគឺជាសិទ្ធិស្រៈបាទយើងមានស្រៈបាទមាន A EI O ហើយនឹង U បាទនេះគឺជាស្រៈទាំង5ហ្នឹងហើយឥឡូវយើងមានអក្សរ Y យើងខ្ញុំ highlight ពណ៌ទឹកក្រូចនេះអានឹងមានថាវាអាចជាព្យញ្ជនៈហើយនឹងអាចជាស្រៈអាចជាស្រៈនឹងព្យញ្ជនៈនៅពេលណាគឺនៅមេរៀនខាងមុខយើងនឹងដឹងហើយបាទអញ្ចឹងនៅក្នុងភាសាអង់គ្លេសបងប្អូនត្រូវចាំថាយើងមាន26តួអក្សរមានព្យញ្ជនៈចំនួន21និងស្រៈ5ហើយការសរសេរអក្សរអង់គ្លេសគឺយើងមានអក្សរធំហើយនិងអក្សរតូចបាទនេះគ្រាន់តែឲ្យបងប្អូនស្គាល់ដំបូងទេហើយនៅស្លាយបន្ទាប់បងប្អូននឹងអាចយល់បានពីរបៀបនៃការអាននិងសំឡេងរបស់វាមួយមួយនឹងអូខេយើងចូលទៅមេរៀនស្លាយបន្ទាប់ទៀតបាទអញ្ចឹងនេះគឺជារបៀបនៃការអានអានអក្សរបាទនឹងហើយអញ្ចឹងគេអានយ៉ាងម៉េចខ្ញុំបានដាក់អក្សរខ្មែរឲ្យបងប្អូនជាស្រេចបាទហើយបាទខាងលើនេះគឺជា alphabet បាទទាំងអក្សរធំហើយអក្សរតូចហើយខាងក្រោមគឺជា sound ឬក៏ជាសំឡេងរបស់វាបាទឧទាហរណ៍ថា A ខ្ញុំសរសេរថា A B ខ្ញុំសរសេរថា B អញ្ចឹងបងប្អូនអាចមើលហើយនឹងអានតាមនឹងក៏បានប៉ុន្តែយល់អស់បងប្អូនត្រូវតែចាំបាទអានេះគឺគ្រាន់តែខ្ញុំដាក់អនុញ្ញាតងាយស្រួលអានទេប៉ុន្តែជាស្ដេចពេលបងប្អូនរៀនភាសាអង់គ្លេសបងប្អូនមិនអាចពឹងទៅលើតែអក្សរខ្មែរនឹងទេបាទហើយខាងក្រោមនេះអក្សរពណ៌ខ្មៅនេះគឺជាសំឡេងរបស់វាជាសោររបស់វាបាទឧទាហរណ៍ថា A អញ្ចឹងវាជាស្រៈវាអាចជាស្រៈ A ស្រៈ A ស្រៈ A ស្រៈ O អីចឹងទៅបាទចំណែកអក្សរ B បាទវាស្មើនឹងអក្សរ B បើយើងធៀបជាមួយនឹងអក្សរខ្មែរណាវាស្មើនឹងអក្សរ B បាទC វាស្មើនឹងអក្សរ K ឬក៏អក្សរ S បាទអានេះខ្ញុំឲ្យឧទាហរណ៍ឲ្យយល់សិនបាទអញ្ចឹងដំបូងខ្ញុំសូមអានឲ្យទាំងអស់គ្នាបាទអញ្ចឹង A B C D E F G H ឬក៏ H បាទពីមុនយើងអានជាច្រើនអានថា H
តែឥឡូវយើងឃើញសាលាមួយចឹងគេអានថា hedge បាទហើយ i j k l m n o p q r s t u v w x y z ឬក៏ z បាទនេះគឺអាន z ក៏បាន z ក៏បានដូចថាថ្មីថ្មីនេះយើងឃើញសាលាមួយចំនួនគេអានថា z បាទខ្ញុំអានបន្តទៀត a b c d e f g h i j k l m n o p q r s t u v w x y z ឬក៏ z អូខេឥឡូវយើងមកស្វែងយល់អំពីតើវាមួយមួយហ្នឹងធៀបជាមួយនឹងអក្សរខ្មែរតើវាស្មើនឹងអក្សរអីបាទអញ្ចឹង a វាអាចជាស្រៈ a ឬក៏ស្រៈ a ឬក៏វាជាស្រៈ a ឬក៏ពេលខ្លះវាជាស្រៈ o បាទហើយអាហ្នឹងកុំតើខ្វល់តើមេរៀនខាងមុខយើងនឹងដឹងហើយ b បាទសំឡេងវាស្មើនឹងអក្សរ b c ស្មើនឹងអក្សរ k ឬ s d ស្មើនឹងអក្សរ d ឬក៏ d បាទ e អាចជាស្រៈ xអាចជាស្រៈ e ហើយក៏អាចជាស្រៈ e ដែរ f បាទសំឡេងមកវាគឺ f f f គឺស្មើនឹង h ជើងបោបាទ g បាទវាស្មើនឹង h ជើងគោឬក៏អក្សរជោ o បាទគឺស្មើនឹងស្រៈ oP វាស្មើនឹងអក្សរ P វាស្មើនឹងអក្សរ P ឬក៏វាអាចជាអក្សរ P Q វាស្មើនឹងអក្សរ K ជើងបូក Khw Khw បាទសំឡេងនេះគឺ Khw Khw P នេះគឺ Phu Phu បាទ O O នេះគឺវាស្មើនឹងអក្សរ R ឬក៏ R សំឡេង2 R បាទ R Sស្មើនឹងអក្សរសធីស្មើនឹងអក្សរថឬក៏អក្សរតយូជាស្រៈអាចជាស្រៈអ៊ូស្រៈអ៊ូឬក៏ជាស្រៈអាបាទវីស្មើនឹងអក្សរវហើយ W ក៏ស្មើនឹងអក្សរវដែរអេស្មើនឹងខ្យល់វាគឺខ្សឹកខ្សឹកបាទគឺខជាងសខ្សឹកខ្សឹក y គឺស្មើនឹងអក្សរ y ឬក៏អាចជាស្រៈ e ឬក៏ស្រៈ i បាទចំណែក n z បាទគឺហជាងសបាទសសបាទអានេះគឺឲ្យបងប្អូនយល់ពីសំឡេងរបស់វាឬក៏យើងអាចនិយាយថាជាសំឡេងដែលធៀបជាមួយនឹងអក្សរខ្មែរឬក៏វាស្មើនឹងអក្សរខ្មែរវាស្មើយ៉ាងម៉េចវាមិនអាចស្មើទាំងស្រុងទេព្រោះថាអានេះជាខ្យល់របស់វាដែលយើងអាចទាញយកវាមកប្រើបានដូច B នេះវាមិនអាចយើងបើខ្យល់វាគេហៅថា phonetic របស់វានឹងគឺសំឡេងរបស់វានឹងគឺគេអាចថា b o នេះគឺ e b b
បាទខុសពីភាសាខ្មែរភាសាខ្មែរយើងមានសោរបស់វានឹងគឺសំឡេងរបស់វាគឺកហើយនឹងកពួកអហើយនឹងពួកអូប៉ុន្តែនៅក្នុងភាសាអង់គ្លេសគឺវាមានតែខ្យល់មួយទេគឺវាប្រើបឹកបាទបឹកអឹគឺអឹណាបាទគឺអឹពេញអេអឹវីបឹកស៊ីសឹកអសំតោស៊ីសឹកឬក៏ខឹកបាទឥឡូវយើងចូលចំណុចមួយទៀតបាទចំណុចនេះយើងនិយាយអំពីព្យញ្ជនៈខំសនន៍បាទខំសនន៍ព្យញ្ជនៈដូចស្មានលើកពីស្លាយមុនហើយគឺថាព្យញ្ជនៈក្នុងភាសាអង់គ្លេសហ្នឹងគឺវាមាន21បាទអញ្ចឹងយើងមានអីខ្លះបាទយើងមាន B C D Eអសំតោ B C D F G H J K L M N P Q R S T V W X Y Z បាទឥឡូវយើងឧទាហរណ៍ណាយើងឧទាហរណ៍ថា B ខ្យល់នេះគឺបឹកបឹកនេះស្មើថាសំ B ហើយ B នេះអាចថា big បាទ big B យើងអាចបញ្ជាក់ជាប្រកបជាភាសាខ្មែរបដាក់ស្រៈអ៊ីប៊ីកប៊ីបាទប៊ីឬធំប្រែថាធំបេប៊ីបាទបេប៊ីបាទអញ្ចឹងបដាក់ស្រៈអេបាទហើយបដាក់ស្រៈអ៊ីដូចខ្ញុំបានបញ្យល់មិញអញ្ចឹងវ៉ាយនេះនៅទីនេះវាដើរតួជាស្រៈអ៊ីបេប៊ីបាទ C ខ្យល់នេះគឺខខអញ្ចឹងខាតខាតណាខដាក់ស្រអែដាក់តខាតអានេះអានថាខេកខេកបាទអញ្ចឹងនេះគ្រាន់តែបងប្អូនយល់ទេបាទ D ដឹកបាទដឹកឧទាហរណ៍ស្មើនឹងសដដាក់ស្រអូបាទឬក៏អានេះយើងអាចឡើងនេះគឺជាស្រៈអដបាទស្រៈអកអានេះខជើងគោដដបាទហើយដដាក់បាទដាក់ដាក់ដាក់ដដាក់ស្រៈអាដកដាក់ដាក់បាទចូលនេះគឺហ្វហ្វបាទស្មើនឹងខជើងវោហ្វដាក់ស្រអូបាទគឺអាសំតោគឺអូពីរដងនេះវាស្មើនឹងស្រអូហ្នឹងហ្វូហ្វូហ្វូបាទតដល់ហ្វូហ្វែនហ្វូនេះគឺអាហារបាទហ្វែនហ្វែននេះយើងប្រែបានច្រើនយ៉ាងណាបាទហ្វែនទីនេះខ្ញុំប្រែថាកង្ហាលបាទកង្ហាលកង្ហាយើងណាចង្ហាលផ្នែកហ្នឹងចង្ហាលបាទហ្វែនហ្វឹកដាក់ស្រអែហ្វែននោះហ្វែនហេបាទជីជីនឹងផជើងកផជើងគោឬក៏ហជើងកបាទកឹកកឹកហ្គេមដាក់ស្រអឺបាទដាក់ស្រអេដល់មកមកហ្គេមដល់នេះអញ្ចឹងណាខ្យល់នេះចិត្តសោចោវាស្មើនឹងសោចោវិញ
បាទអញ្ចឹងចូលដាក់ស្រៈ A J មោចេមណាបាទហបាទ H ស្មើនឹងអក្សរហបាទអញ្ចឹងអានេះវាយើងអាចថាហៅហដាក់ស្រៈអោបាទ house howអានេះតើថាមុខយើងនឹងដឹងថាមិនបានអានអញ្ចឹងណាបាទ honey ហៅកែផ្ទះបាទ honey honey បាទកែថាទឹកខ្មុំឬក៏ផ្អែមដូចទឹកខ្មុំអញ្ចឹងទៅណាបាទអញ្ចឹង honey ណាអញ្ចឹងអានេះ ey នេះវាស្មើនឹង e ហើយបាទហើយ n honey ណាអូខេអានេះគ្រាន់តែឲ្យបងប្អូនយល់ពីរបៀបអាន J ស្មើនឹងអក្សរចបាទចដាក់ស្រៈ A ចាចាចាបាទអានេះចាគឺពាងបាទចដាក់ស្រៈ A ចាអានេះផស្រៈ A ដណូផែនJapan Japan Japan ប្រទេសជប៉ុនអាសន្តុK K បាទខ្យល់ខឹកដែរស្មើនឹងអក្សរខឬក៏វាអាចស្មើនឹងបាទគឺស្មើនឹងអក្សរខហ្នឹងហើយបាទហើយខដាក់ស្រៈ i k ដែរ ng នេះស្មើនឹងអក្សរងោKing បាទ King no King អូខេអានេះខ្ញុំ King គឺស្ដាច់បាទហើយអានេះ ខដាក់ស្រៈ I K ដល់ដ Kid បាទ Kid កូនក្មេងបាទអូខេអានេះគឺ L ស្មើនឹងអក្សរ L ឬអក្សរ L អញ្ចឹងនេះយើងអាចថា Lion បាទ Lion គឺសត្វតោអានេះអាចថា Lemon Lemonlemon គេគឺក្រូចឆ្មា m ស្មើនឹងអក្សរ m mango បាទ mango ស្វាយ monkey គេ monkey សត្វស្វា n គឺស្មើនឹងអក្សរ no ឬក៏អក្សរ no អញ្ចឹងកន្លែងនេះគេអាចថា nose បាទ nose គឺច្រមុះនេះ nut បាទ nut ហ្នឹងគឺអាចប្រែជាសំណាញ់ក៏បានបាទបាទជាមោងក៏បានបាទមកពីនៅក្នុង spider spidernet spider គឺពីងទៀងបាទ spidernet គឺទៅជាសំបុកពីងទៀងទៅវិញបាទ nest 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 បាទ nest ហ្នឹងគឺសំបុកចាបសំបុកអីហ្នឹងបាទថា nest ណាបាទ p ខ្យល់នេះគឺផផបាទស្មើនឹងអក្សរ pho ឬអក្សរ pho ផាផាយាផាផាយាហេផាផាយាផាផាយាគឺផ្លែល្ហុងភិកបាទគឺសត្វជ្រូកអឺឈូឈូនេះគឺខ្យល់នេះគឺខ្វឹកខ្វឹកបាទត្រូវចាំមកឈូនេះគឺជាទូទៅគឺប្រើភ្ជាប់ជាមួយនឹងយូរតែម្ដងបាទត្រូវចាំកន្លែងនេះហើយមានអត់មានច្រើនទេពាក្យវាបាទគឺវាមានតិចទេបាទឈូនេះគឺវាប្រើភ្ជាប់ជាមួយនឹងបាទយូរតែម្ដងណាអញ្ចឹងខ្យល់គឺខ្វឹកខ្វឹកបាទខ្វឹកខ
ខយើងមកខដាក់ស្រៈអ៊ីបាទអ៊ីពីដងស្រៈអ៊ីហើយឃ្វីណូឃ្វីនឃ្វីនបាទបាទឃ្វីនហ្នឹងគឺស្អាតស្រីឬក៏គេហៅប្រែរាជនីឬក៏ព្រះរាជនីហ្នឹងបាទគឺស្អាតស្រីអានេះគេអានថាខ្វែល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 ដាក់ស្រអេខ្វែលោខ្វែលខ្វែលគឺសត្វក្រួចបាទខ្វែលខ្មែរយើងហៅក្រួចបាទអស្មានអសរោរៈរោបាទរោអ៊ូរូមោរូមគេបន្ទប់គេបន្ទប់បាទតែបន្ទប់ផ្ទះមានបន្ទប់មានអីហ្នឹងបាទអានេះគេអានថា rapid rapid បាទគឺសត្វទន្សាយសសិបខ្យល់នេះគឺសិបសិបបាទខ្យល់នេះគឺសិបស្មានសសសិបបាទគេថាអានេះចាំយើងមេរៀនក្រោយយើងយល់ណាបាទសិបសិបបាទអានេះ z c បាទសំដៅ z បាទ c សំដៅបាទ10នេះគឺសត្វជៀន t ថស្មានអសថ table tiger table គឺតប tiger នេះគឺសត្វខ្លា v ស្មានអសវខ្យល់នេះគឺវវដាក់ស្រៈ a បាទអានថា van van តកតនឹងស្រៈនេះបានអ្នកខ្លះអានវ៉ានខ្លះអានវ៉ានអាហ្នឹងទៅមុខខ្ញុំនឹងបញ្យល់អាហ្នឹងថាហេតុអីបាទvegetable បាទ vegetable វត្តឃើញបាទគឺខ្យល់ទៀតនេះគឺតែចង់ឧទាហរណ៍ឲ្យយល់តែប៉ុណ្ណឹងខ្លះខ្លះហើយ w បាទ w woman woman ណា woman win វត្តណាបាទ win woman គឺស្ត្រីហើយក៏នារីតែចង់ប្រែថាស្ត្រីបាទwin បាទប្រែថាឈ្នះ h h បាទ h នេះមិនមានពាក្យច្រើនទេបាទ x-ray មកពោលថាជាស្កូត x-ray ហើយបាទ h នេះគឺខ្យល់វាជួយទៅគឺច្រើនប្រើវាទៅឲ្យចង់បាទហើយប្រើវាទៅកណ្ដាលគេដូចមិនសូវជាប្រើទេបាទx-ray វាស្មើនឹងអក្សរខ្យល់របស់វាគឺ hសិតដែរបាទសិតបាទឬក៏បាទខជាងសនសិតសិតបាទនេះតើគេច្រើនប្រើវាជាប្រកបបាទគឺសិតបាទលេខ6អញ្ចឹងឧទាហរណ៍ខ្ញុំប្រើលេខសំដៅអាយបាទសំដៅតែស្អាតដល់សិតបាទសិតឃើញទេអញ្ចឹងគឺនេះសិកលេខ6គេយកវាមកបកកគេច្រើនប្រើវាអញ្ចឹងអូខេមួយទៀតគឺ y ស្មើនឹងខ្យល់នេះគឺយកយក yellow yellow បាទគឺពណ៌លឿងយកស្មើនឹងអក្សរយោឬយហ្នឹងបាទ yellow ពណ៌លឿង u បាទអ្នកតែអ្នកហ្នឹងហើយ z ឬក៏ z បាទគឺខជាងសបាទសិតសិតអញ្ចឹង zebra zebra zebra
ซูซูសេប៉ានេះគឺអាសត្វបកលបាទសត្វបកលដល់មើលទូទោះផាច់ស្លុតឃើញបាទគឺសត្វបកងបកងចរៀងវារៀងដូចសេះណាតែវាបកងបកងซูប្រែថាសួនសត្វបាទซูឥឡូវយើងចូលទៅដល់ស្រៈវ៉ាវវ៉ាវវ៉ាវបាទអ្នកខ្លះគេអានវោយ៉ាងឬក៏វោវ៉ាអីហ្នឹងអានឹងគឺវាអត់ត្រូវទេយើងអានថាវ៉ាវវ៉ាវវ៉ាវបាទបើយើងឆែកមើលវាបាទអូខេអញ្ចឹងគឺស្រៈស្រៈយើងមាន5ស្រៈមាន5បាទដូចស្រៈនេះដូចអានេះយើងកំតន់ឆ្ងល់ឬក៏ធំធាត់អីស្រៈនេះគឺវាត្រូវចាំថាឈ្មោះគេអានវាថាស្រៈ A A E I O U ហើយការយកទៅប្រើប្រាស់ជាក់ស្ដែងវាមានរបៀបនៃការប្រើបាទវាអាចជាស្រៈ A វាអាចជាស្រៈ O វាអាចទៅជាស្រៈ A ទៅតាមពាក្យរបស់វាបាទអញ្ចឹង A អញ្ចឹងយើងអានថាម៉ែម៉ែបាទបាទម៉ែគឺបរោះបាទបាទបាទនេះគឺសត្វពជាវខាខាបាទគឺសត្វឆ្មាហែកហែកហែកនេះគឺមួកបាទមួកអាយខាបខាបនេះក៏មួកដែរតែពីរនេះហែកនេះគឺមួកចាំថាខាបនេះមួកកើបបាទមួកមានណាកើបពីមុខហ្នឹងខាបហ្នឹងបាទនេះអូខេថាភាយាបានណាដេឌីអូខេអ៊ីសិរីជាស្រៈអេវាអាចជាស្រៈអែបាទអញ្ចឹងអេលីហ្វិនអេលីហ្វិនលេមនលេមនបាទលេមនលីជិនលីជិនបាទអេលីហ្វិនគឺសត្វដំរីកំតិនបរំរឿងពាក្យអីបាទនេះគ្រាន់តែជាឧទាហរណ៍ដើម្បីឲ្យយើងអាចស្វែងយល់ថាតើស្រៈអ៊ីនេះវាប្រើយ៉ាងម៉េចតែប៉ុណ្្នឹងអញបាទអាយអាយនេះវាអាចជាស្រៈអ៊ីហើយវាអាចជាស្រៈអាយតែនៅពេលនេះយើងឲ្យយល់ថាវាជាស្រៈអ៊ីឬក៏ស្រៈអ៊ីបាទ big big បាទធំ big win បាទ ship កប៉ាល់ bin ហ្នឹងអា bin ហ្នឹងគឺអាចថាជាចរុកកប៉ាល់ឬរបស់ដាក់ទុកដាក់ឲ្យមួយដោយ dustbin គឺធំសម្រាប់មកចឹងតាមបាទអូបាទបាទអូនេះគឺវាអាចជាស្រៈអស្រៈអូគឺវាបាទតែទូទៅគឺវាខ្យល់អឬក៏អបាទបាទបាក់បាក់ផុកខេតផុកខេតដកជោគអូខេអានេះគឺឲ្យយល់យូយូវាជាស្រៈអាចជាស្រៈអូបាទជាស្រៈអាស្រៈអាបាទតាមពីច្រើនគឺគេខ្យល់នេះគឺអ្នកខ្លះក៏អានថាវាជាស្រៈអាប៉ុន្តែវាមិនជាអាពេញវាខ្លីអញ្ចឹងខ្ញុំអាចនិយាយថាវាជាស្រៈដូចស្រៈអាឬក៏ស្រៈអាអញ្ចឹងទៅបានហេតុអីបានយើងថាអញ្ចឹងពីព្រោះនៅពេលយើងអានជាក់ស្ដែងដូចនេះយើងអាចថាណាន់ណាន់ណាន់ម៉ាំម៉ាំតាមម៉ាំគឺម៉ាមីណាបាទអំអំអំអមោអំអំប្រេឡាសាន់សាន់សិសោដាសអៈសណូសាន់អូខេសាន់សាន់
បើវាស្រអាសអាសាដណូសានហើយវាអាចសានហ្នឹងអញ្ចឹងវាត្រូវទីជាស្រអាសានដូចនេះហាំហាំសានព្រះអាទិត្យបាទម៉ាត់ម៉ាត់ខេអូខេអានេះគឺជាស្រទាំង5ហើយក៏យើងប្រចាំថាស្រទាំង5ហើយខ្យល់វាយ៉ាងម៉េចហើយរបៀបនៃការប្រើប្រាស់អានឹងទៅតាមមុខយើងនឹងមានរបៀបនៃការស្វែងយល់ពីវារបៀបអានវាណាបាទអូខេឥឡូវមេរៀននេះយើងចប់ប៉ុណ្្នឹងសិនហើយនៅមេរៀនបន្តទៀតគឺយើងនឹងប្រាប់ពីរបៀបនៃការអាន